ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយករឿងរ៉ាវដ៏សាហាវព្រឹកព្រួចយកមកជូនបងប្អូនទាំងអស់គ្នាស្ដាប់ទៀតហើយតាតោងទៅនឹងរឿងមួយកំឡុងពេលដែលលោកពុកទាំង4រួមជាមួយនឹងខុនពូគាត់ស្ថិតនៅលើទឹកដីសូរិនគឺនៅផ្ទះរបស់គ្រូមីហើយមូលហេតុដែលពូគាត់ទៅនេះគឺគាត់ចង់ឲ្យខុនទៅរៀនបន្ថែមអំពីការតាក់ដំរីក៏ដូចជាដំរាពិជ័យសង្គ្រាមអីជាដើមដោយសារតែគេដល់អាយុដែលត្រូវរៀនបន្ថែមហើយទោះបីជាគេមានវត្ថុស័ក្តិសិទ្ធិនៅជាប់ខ្លួនពិតមែនក៏ប៉ុន្តែតម្រាខ្លះគឺគេមិនទាន់ចេះប្រើនោះទេវាមិនខុសអីពីយើងសប្តាហ៍ថ្ងៃដែលចេះបើកឡានហើយមិនមានបានបើកបរហើយកំឡុងពេលរៀននោះគឺពូគាត់ចែកគ្នាបង្រៀនគ្រូមាគាត់បង្រៀនតាក់ដំរីចំណែកឯពុកឈឿនគាត់បង្រៀនគេអំពីតម្រាពិជ័យសង្គ្រាមចំណែកមហាឆៃគឺគាត់បង្រៀនគេអំពីការប្រើប្រាស់របស់មួយចំនួនចំណែកពុកដួងគឺគាត់បង្រៀនគេអំពីវិជ្ជាបំបាំងកាយក៏ដូចជាវិជ្ជាមួយចំនួនទៀតដូចជាភូមិវាហៃគុកឯជាដើមបើនិយាយអំពីពុកឌីវិញភាគច្រើនគាត់មិនសូវបាននៅផ្ទះរបស់គ្រូមីនោះទេដែលសារតែគាត់មានមិត្តភក្តិថ្មីថ្មីដែលនៅខាងសូរិនហ្នឹងគឺគាត់តែងតែដើរផឹកស៊ីនិងដើរលេងពីកន្លែងមួយទៅកន្លែងមួយគាត់មិនសូវជាខ្វល់នឹងការធ្វើអីនោះឡើយជាពិសេសនៅពេលដែលពុកឈឿនទំនេរគឺគាត់បានចងក្រងជាសិភៅទុកហើយសិភៅនោះគឺគាត់ប្រាប់អំពីរបៀបប្រើប្រាស់នៃមន្តអាគមក៏ដូចជាការគ្រប់គ្រងអារម្មណ៍ឯជាដើមគឺពុកឈឿនគាត់ពូកែសរសេរសិភៅខ្លាំងណាស់ហើយសិភៅមួយក្បាលហ្នឹងមិនមែនគាត់ទើបតែសរសេរទេគឺគាត់សរសេរជាយូរណាស់មកហើយគ្រាន់តែគាត់សរសេរមិនទាន់ចប់ហើយខ្ញុំមិនដែលលើករឿងនេះយកមកនិយាយនោះឡើយឥឡូវយើងចូលមកដល់សាច់រឿងរបស់យើងវិញកំឡុងពេលមួយនៅពេលដែលពុកឆៃរួមជាមួយពុកឈឿនគាត់ទៅហូបកាហ្វេពេលព្រឹកនៅទីមកាហ្វេមួយកន្លែងគាត់ក៏បានឮអ្នកភូមិដែលនៅទីហ្នឹងគេនិយាយតាក់ទងអំពីរឿងមួយបរិះម្នាក់គឺគេនិយាយជាមួយនឹងគ្នាគ្នារបស់គេថានៅក្បែរភូមិដែលពួកគាត់រស់នៅនេះគឺមានគ្រូអាគមម្នាក់គឺគាត់ពិតជាខ្លាំងពូកែខ្លាំងណាស់គាត់តែងតែជួយអ្នកភូមិរហូតហើយអ្នកភូមិណាក៏គេស្រឡាញ់ចូលចិត្តគាត់ដែរប៉ុន្តែអ្វីដែលចម្លែកឲ្យតែថ្ងៃសិលគឺគាត់មិនដែលនៅផ្ទះនោះទេហើយធ្លាប់ឮពាក្យចចាមរាមមួយគេបាននិយាយថាឲ្យតែថ្ងៃសិលគាត់តែងតែចូលទៅក្នុងព្រៃហើយគាត់បានពង្រីកខ្លួនរបស់គាត់យ៉ាងធំរួចគាត់ក៏បានដើរទៅចាប់សត្វក្តាន់សត្វជ្រូកព្រៃក៏ដូចជាសត្វមួយចំនួនយកមកស៊ីជាចំណីនេះគ្រាន់តែជាពាក្យចចាមរាមនោះទេមិនដឹងថាវាពិតឬក៏អត់ឡើយពេលនោះគ្នារបស់គេម្នាក់ក៏បានក្រវីក្បាលនឹងបាននិយាយថាពីចចាមរាមអស់ទាំងនេះវាគ្រាន់តែជាការនិយាយតៗគ្នានោះទេអញមិនជឿថាមានរឿងបែបហ្នឹងនោះឡើយប៉ុន្តែគ្នាគេម្នាក់ទៀតក៏បានលូកមាត់គេថាអើអ្វីដែលវានិយាយដូចជាសមហេតុផលដែរតើថ្ងៃសិលគេទៅណាទៅនោះប៉ុន្តែធ្លាប់ឮថាគេមានសត្រូវស៊ូពូជស៊ីសាច់ហត់ឈាមគឺតាំងពីជំនាន់ជីដូនជីតាគេមកម្ល៉េះហើយគ្រូអាគមម្នាក់ហ្នឹងគឺនៅភូមិមួយទៀតឯនោះគ្រូអាគមម្នាក់ហ្នឹងក៏មានគេគោរពស្រឡាញ់ច្រើនដែរហើយគាត់គឺជាជនជាតិថៃប៉ុន្តែប្រពន្ធរបស់គាត់គឺជាជនជាតិខ្មែរហើយគេសរសើរទឹកចិត្តរបស់គ្រូអាគមម្នាក់ហ្នឹងខ្លាំងណាស់ដោយសារតែគាត់ជួយគេមិនដែរយកតំណែងនោះឡើយនៅពេលដែលលោកពុកទាំងពីរគាត់បានស្ដាប់ឮបរិះម្នាក់នោះនិយាយបែបហ្នឹងគាត់ក៏បានសម្លឹងមើលមុខគ្នាតាមើលគាត់ចង់និយាយថាគាត់ក៏សរសើរទឹកចិត្តគ្រូអាគមម្នាក់ហ្នឹងដែរព្រោះថាចរិតរបស់គេមិនខុសពីពួកគាត់នោះឡើយ
ការដែលជួយគេហើយមិនចង់បានអ្វីនេះវាគឺជាភារកិច្ចដ៏ធំរបស់គ្រូដែលគេចេះមួយចំនួនបានបន្តិចក៏មានបរិសុទ្ធចំណាស់ម្នាក់គាត់និយាយពីតុកមកខាងទៀតថាអើបាននិយាយអំពីរឿងគ្រូអគុំដែលបាត់ខ្លួននៅថ្ងៃសិលនោះគាត់ក៏ធ្លាប់ឮគេនិយាយដែរជួនកាលទៅថ្ងៃសិលគេអាចនឹងទៅធ្វើពិធីអ្វីមួយនៅក្នុងព្រៃឬក៏គេមានកិច្ចការរវល់យើងកុំចេះតែចោទគេប្តេប្តាព្រោះថាការដែលនិយាយពាក្យចចាមអារ៉ាមនេះធ្វើឲ្យខូចឈ្មោះមនុស្សជាច្រើនណាស់ចាំយើងឃើញផ្ទាល់នឹងភ្នែកចាំយើងនិយាយបន្តមកអ្នកនៅទីមកាហ្វេគេក៏ឈប់និយាយអំពីរឿងនោះពេលដែលពួកគាត់ទាំងពីរហូបកាហ្វេរួចរាល់ពួកគាត់ក៏នាំគ្នាមកផ្ទះរបស់គ្រូមៀវិញហើយនៅពេលដែលមកដល់គ្រូមៀគាត់ក៏ពឹងឲ្យពុកឈឿនរួមជាមួយនឹងពុកដួងជូនគាត់ទៅភូមិមួយគឺភូមិដែលមានគ្រូអគមម្នាក់ដែលឮពាក្យចចាមអារ៉ាមថាបាត់ខ្លួននៅក្នុងថ្ងៃសិលនឹងឯងគាត់ទៅនេះដោយសារតែឮថាកូនប្រសាររបស់គាត់នាងបានសម្រាលកូនព្រោះថាគាត់មានកូនប្រុសម្នាក់ដែលគេរកស៊ីនៅឯជាប់ភូមិនឹងនៅពេលដែលពុកឈឿនគាត់ទំរទេះគោអីរួចរាល់ហើយពេលនោះខុនគេក៏សុំទៅតាមហើយពូគាត់ទាំងពីរក៏អនុញ្ញាតឲ្យគេទៅដែរនៅពេលដែលពូគាត់ធ្វើដំណើរទៅតាមផ្លូវនោះគ្រូមៀគាត់ក៏បានប្រាប់ដែរថាបើសិនជាទៅដល់ស្រុកភូមិរបស់គេគុំបង្ហាញអត្តសញ្ញាណឬក៏សាវតារបស់ខ្លួនឲ្យគេដឹងឲ្យសោះព្រោះថានៅក្នុងភូមិនោះគឺមានគ្រូអគមច្រើនណាស់គាត់មិនចង់ឲ្យកូនសិស្សរបស់គាត់មានបញ្ហាជាមួយនឹងពួកគេនោះទេដោយបងប្អូននឹងស្រាប់ហើយខាងខ្មែរលើក៏ដូចជាជនជាតិថៃមួយចំនួនគឺគេងប់ងល់ជាមួយនឹងអបិយជំនឿខ្លាំងណាស់ដូចនេះសឹងតែ 70% ទៅហើយដែលចេះមន្តអាគមហើយផ្លូវដែលគ្រូមៀចង់ឲ្យពូគាត់ធ្វើដំណើរនោះគឺមិនមែនផ្លូវដែលអ្នកភូមិគេតែងតែធ្វើដំណើរឆ្លងកាត់នោះទេគឺគាត់ទៅតាមផ្លូវមួយទៀតគោលបំណងរបស់គាត់គឺគាត់ចង់ចោះទៅបេះថ្នាំដើម្បីយកទៅឲ្យកូនប្រសាររបស់គាត់ដាំផឹកផងហើយផ្លូវនោះគាត់ថាពិតជាគ្រោះថ្នាក់ខ្លាំងណាស់ដោយសារតែភាគច្រើនគឺគេចងអាថានព្រៃអីនៅកន្លែងហ្នឹងឬក៏នៅពេលដែលគេរៀនចេះហើយគេសាក់គឺគេតែងតែមកសាក់នៅកន្លែងហ្នឹងឯងកំឡុងពេលដែលនៅលើរទេះគោនោះគ្រូមៀគាត់ក៏បាននិយាយទៅខុនថាបើសិនជាឃើញអ្នកណាបក់ដៃហើយនៅក្នុងព្រៃអីគុំក្រឡេកមើលគេចំឲ្យសោះឬក៏ឃើញអ្នកណាគេបរដំរីអីនៅក្នុងព្រៃសុំគុំមើលពួកគេអីព្រោះថានៅក្នុងព្រៃនោះមិនមានអ្នកណាគេបរដំរីចូលនោះឡើយគាត់និយាយបែបហ្នឹងដោយសារតែខុនគ្នានៅក្មេងហើយគ្នាងាយនឹងឃើញពពុះអស់ទាំងនឹងខ្លាំងណាស់ជាពិសេសគ្នាទៅតែរៀនថ្មីថ្មីទៀតពូនឹងគឺវាចូលចិត្តសាក់មែនតែនហើយផ្លូវដែលពូគាត់ធ្វើដំណើរនោះវាគឺជាផ្លូវចាស់បុរាណមួយដែលមានដំបូកនៅសងខាងខ្ពស់ខ្ពស់ហើយផ្លូវនេះបើសិនជាខែទឹកឡើងឬមួយក៏ជាខែភ្លៀងអីគឺមិនអាចធ្វើដំណើរបាននោះទេដោយសារតែនៅលើផ្លូវនេះគឺទឹកពេញព្រៀបតែម្ដងនៅពេលដែលពូគាត់ធ្វើដំណើរផុតផ្លូវបុរាណនោះក៏បានមកដល់ដីវាលមួយកន្លែងហើយដីវាលនឹងគឺមានស្មៅខ្ពស់ខ្ពស់ខ្លាំងណាស់គ្រូមៀក៏ប្រាប់ឲ្យពុកដួងឈប់នៅកន្លែងនឹងហើយដោយសារតែពុកដួងគាត់ជាអ្នកបរទេសគូបន្ទាប់មកគ្រូមៀគាត់ក៏បានកាន់កន្ត្រកគាត់មួយរួមជាមួយនឹងកូនកបិតស្នៀតហើយក៏បានចុះពីលើរទេះគោបន្ទាប់មកគាត់ក៏ហៅពុកឈឿនឲ្យទៅជាមួយ
ដបងពុកឈឿនគាត់មិនចង់ទៅនោះទេដោយសារតែគាត់មិនហ៊ានទុកខុននៅជាមួយនឹងពុកដួងប៉ុន្តែគ្រូមៀគាត់ក៏បានសម្លឹងមុខពុកឈឿនពុកឈឿនដល់យល់គាត់ក៏បានចុះទៅលើរទេះគោធ្វើដំណើរទៅជាមួយគ្រូមៀហើយគាត់ក៏បានផ្ដាំពុកដួងឲ្យមើលថែខុនផងតាមមើលអាចនឹងគ្រូមៀគាត់ចង់សាកខុនក៏អាចថាបានដែរនៅពេលដែលពួកគាត់ចេញទៅបាត់មួយសន្ទុះនៅលើរទេះគោពេលនេះគឺនៅសល់តែខុនរួមជាមួយនឹងពុកដួងតែប៉ុណ្ណោះបានបន្តិចក៏មានខ្យល់ធ្លាក់មកយ៉ាងត្រជាក់បន្ទាប់មកគោវាក៏ចាប់ផ្ដើមផ្អើលពុកដួងដោយដឹងគាត់ក៏បានសម្រួលគោរបស់គាត់បន្ទាប់មកខុនគេមិនបានចាប់អារម្មណ៍អ្វីនោះទេគេចេះតែសម្លឹងនេះសម្លឹងនោះដោយសារតែនៅទីហ្នឹងគឺសម្បូរផ្កាជាពិសេសគឺសម្បូរទៅដោយខ្ទមចាស់ចាស់ហើយខ្ទមហ្នឹងតាមមើលជាអាស្រមរបស់អ្នកតាព្រោះថាមានគម្រោងផ្កាចាស់ចាស់ដែលគេទុកចោលបានប្រហែលជាមួយសន្ទុះក្រោយមកក៏មានលោកយាយសក់សម្នាក់គាត់បានរែកនំដើរកាត់នេះនៅពេលដែលដើរកាត់ហ្នឹងគាត់ក៏បានក្រឡេកមើលរទេះគោរបស់ពួកគាត់ហើយគាត់ក៏បានដើរសំដៅចូលមកកន្លែងរទេះគោតែម្ដងគាត់ដើរមកដល់គាត់ក៏បាននិយាយជាភាសាសូរិនបែបរដើនថាក្មួយចៅតើចង់ទិញនំដែរឬទេខ្ញុំលក់មិនដាច់នោះឡើយហើយនំនេះគឺទើបតែថ្មីថ្មីនោះទេនៅពេលដែលគាត់បើកក្រណាត់មកវាគឺជានំអ្វីម្យ៉ាងដែលធ្វើមកពីម្សៅអង្ករហើយមានដូចជាស្លឹកចេកគេត្រោពីក្រោមហើយក្លិនរបស់វាពិតជាឈ្ងុយខ្លាំងណាស់សំបីតែពុកដួងក៏គាត់ទ្រាំមិនបានដែរប៉ុន្តែគាត់ក៏លែកឃើញថាគោរបស់គាត់ដូចជានៅមិនស្ងៀមនោះទេគាត់ដឹងគាត់ក៏បាននិយាយទៅស្ត្រីចំណាស់ម្នាក់នោះថាគាត់មិនទិញនោះទេដោយសារតែគាត់មិនបានដាក់ប្រាក់នៅតាមខ្លួនតែលោកយាយម្នាក់នោះគាត់នៅតែនិយាយដដែលៗថាមិនអីទេយកទៅហូបចុះគាត់មិនគិតប្រាក់ឡើយប៉ុន្តែពុកដួងនៅតែមិនយកពុកដួងដោយឃើញលោកជេម្នាក់នោះគាត់មិនព្រមចេញបែបនេះគាត់ក៏បានយករំពាត់វាយគោនោះយកមកសូតនៅអ្វីមិនដឹងទេបន្ទាប់មកគាត់ក៏បានយកទៅវាយរទេះគោរបស់គាត់តាមមើលប្រហែលជាលោកជេសក់សនឹងគាត់ខ្លាចគាត់ក៏បានរែកនំរបស់គាត់ដើរចាក់ចេញទៅបាត់ទៅប៉ុន្តែគាត់ថាចម្លែកខ្លាំងណាស់នៅពេលដែលគាត់ដើរក៏ស្រាប់តែរលីបាត់តែម្ដងមានន័យថាលោកជេម្នាក់នោះគាត់មិនមែនជាមនុស្សនោះឡើយអំបែងមិញបើសិនជាខុនរួមជាមួយពុកដួងហូបនំនោះមិនដឹងថានឹងទៅជាយ៉ាងណានោះទីបានមួយសន្ទុះធំក្រោយមកពួកគាត់ក៏បានលឺសំឡេងសម្រាប់ជើងរបស់សត្វធំធំដើរនៅក្បែរនេះបន្ទាប់មកគាត់ក៏បានមើលតាមកន្ទុយភ្នែកគាត់ឃើញស្រមោសត្វដំរីជាច្រើនកំពុងតែដើរកាត់នឹងប៉ុន្តែពុកដួងគាត់ក៏បាននិយាយទៅកាន់ខុនតិចៗថាកុំមើលវាឲ្យសោះយើងធ្វើជាសម្លឹងអ្វីផ្សេងទៅហើយខុនគេក៏ដឹងដែរដោយសារតែគ្រូមៀទើបតែប្រាប់ពួកគាត់ក៏ធ្វើជាមើលមិនឃើញប៉ុន្តែគាត់ថាចម្លែកខ្លាំងណាស់គឺដូចជាមានអ្វីម្យ៉ាងអូសទាញឲ្យគាត់ក្រឡេកមើលប៉ុន្តែគាត់នៅតែតាំងអារម្មណ៍និងសូត្រនៅមុនគេថាគឺពួកគាត់ទាំងពីរបន្តសូត្រវារហូតទាល់តែដំរីទាំងអស់នោះវាដើរផុតទៅនៅពេលដែលដើរផុតមួយសន្ទុះក៏ឃើញគ្រូមៀរួមជាមួយពុកឈឿនដើរត្រឡប់មកវិញហើយគាត់ដើរត្រឡប់មកវិញឃើញថាពុកឈឿនគាត់ញញឹមបិទមាត់មិនចិត្តនោះទេនៅពេលដែលពួកគាត់មកជុំគ្នាវិញហើយពុកដួងគាត់ក៏បានបរទេះគោបន្តសំដៅទៅភូមិដែលកូនរបស់គ្រូមាននៅហើយមែននៅពេលដែលទៅដល់គឺឮសំឡេងក្មេងញុំឡើងពេញនឹងព្រោះថាកូនប្រសារបស់គ្រូមាគឺនាងសម្រាលកូនរួចទៅហើយហើយគ្រូមាដែលសារតែគាត់ជាមនុស្សចាស់គាត់ដឹងអំពីទំនៀមទម្លាប់ក៏ដូចជារបៀបរបបច្រើនគាត់ក៏បានដើរចងសីមាជុំវិញផ្ទះ
ក៏ដូចជាដាស្រះបន្លាកន្លែងណាដែលចាំបាច់ដែលគាត់សង្ស័យថាអាចនឹងមានរឿងមិនល្អកើតឡើងដោយសារតែនៅក្នុងភូមិនេះគឺមានគ្រូអាគមច្រើនដូចនេះគាត់មិនដឹងថាអ្នកណាមានគំនិតល្អអ្នកណាមានគំនិតអាក្រក់នោះទេដូចនេះគាត់ត្រូវតែការពារនិយាយទៅគ្រូមៀគាត់នៅលេងចៅរហូតដល់ល្ងាចនៅពេលល្ងាចគាត់ក៏ឲ្យកូនសិស្សរបស់គាត់ជូនគាត់ត្រឡប់មកផ្ទះវិញគ្រាន់តែថាមិនបាច់ធ្វើដំណើរតាមផ្លូវចាស់នោះទេគឺធ្វើដំណើរតាមផ្លូវដែលអ្នកភូមិតែងតែធ្វើដំណើរនោះនៅពេលដែលគាត់ធ្វើដំណើរហ្នឹងគាត់ក៏បានបោកាត់ផ្ទះរបស់គ្រូអាគមម្នាក់ដែលពួកគាត់លឺនៅកន្លែងហាងកាហ្វេថាគាត់តែងតែបាត់ខ្លួននៅក្នុងថ្ងៃសិលនោះនៅពេលដែលបោនៅមុខផ្ទះរបស់គាត់គឺឃើញថាមានកូនសិស្សរបស់គាត់យ៉ាងច្រើនទៅត្រៀតត្រានៅពីមុខផ្ទះរបស់គាត់មិនដឹងថាពួកគេទៅរកគាត់នៅក្នុងគោលបំណងអ្វីឡើយតែពួកគាត់ដឹងថាគ្មានអ្វីក្រៅតែអំពីការធ្វើស្នេហ៍ក៏ដូចជាចង់បានកថាក៏ដូចជាអឋានដើម្បីរកស៊ីព្រោះមនុស្សភាគច្រើនគឺបែបនឹងឯងគឺមិនសូវជាពឹងទៅលើសមត្ថភាពខ្លួនឯងទាំងស្រុងនោះទេគឺពឹងទៅលើអបិយជំនឿនៅពេលដែលពួកគាត់ធ្វើដំណើរមកដល់ផ្ទះរបស់គ្រូមៀវិញគឺយប់បាត់ទៅហើយហើយនៅយប់ហ្នឹងខុនគេក៏បានក្តៅខ្លួនខ្លាំងណាស់មិនដឹងថាគេកើតអ្វីនោះទេជាពិសេសគឺគេរវើរវាយនិយាយម្នាក់ឯងដូចជាកំពុងតែនិយាយជាមួយនឹងម្ដាយឪពុករបស់គេគឺម្ដាយឪពុករបស់គេដែលបានស្លាប់កាលពីមុននោះឯងដោយសារតែពុកឆៃគ្រាន់តែជាឪពុកចិញ្ចឹមរបស់គេតែប៉ុណ្ណោះពុកឆៃគាត់ដឹងគាត់ក៏បានងើបអុចចង្គៀងទាំងយប់ហើយគាត់ក៏បានដាស់សួរពុកដួងក៏ដូចជាពុកឈឿនថាតើនៅពេលដែលធ្វើដំណើរនោះខុនគេមានធ្វើអ្វីខុសដែរឬក៏អត់បន្តមកពុកឈឿនពុកដួងគាត់ក៏បាននឹកឃើញអំពីកន្លែងមួយដែលពួកគាត់ធ្វើដំណើរទៅនោះគឺនៅកន្លែងដីវាលនឹងឯងតែពុកដួងគាត់ក៏បានប្រាប់តាមដំណើរសាច់រឿងគឺมันមានអ្វីខុសទាស់នោះឡើយដោយសារតែពេលហ្នឹងគាត់បានការពារគេរួចជាស្រេចប៉ុន្តែពុកឆៃគាត់មិនគិតអញ្ចឹងនោះទេគាត់ក៏បានសូត្រនមន្តគាថាដាក់ដៃរបស់គាត់ហើយគាត់ក៏បានយកទៅដាក់នៅលើថ្ងាសរបស់ខុនបន្តមកគាត់ក៏បានបិទភ្នែកគាត់ដូចជាកំពុងតែសមាធិមើលអ្វីម្យ៉ាងបន្តមកគាត់ក៏បានបើកភ្នែកវិញគាត់បាននិយាយថាមន័យទេវាគ្រាន់តែជាពពុះខ្មោចព្រៃធម្មតាតែប៉ុណ្ណោះព្រោះថាពេលនោះមានគេក្រឡាខ្លួនធ្វើជាឪពុកម្ដាយបង្ការរបស់គេហើយក៏បានស្រែកហៅគេពីចម្ងាយហើយគេក៏បានឆ្លើយប៉ុន្តែពុកដួងគាត់ឆ្ងល់ណាស់ថាហេតុអ្វីបានជាពេលនោះគាត់មិនលឺពុកឆៃក៏បានតបព្រោះថាខ្មោចព្រៃអស់ទាំងនឹងវាពូកែសន្តំខ្លាំងណាស់ឆ្លៀតពេលដែលពុកដួងគាត់មិនចាប់អារម្មណ៍វានឹងធ្វើរឿងមួយដែលនឹកស្មានមិនដល់គឺវាដឹងថាក្មេងប្រុសម្នាក់នេះវាស្រឡាញ់ឪពុកម្ដាយរបស់វាខ្លាំងណាស់ដូចនេះទោះបីជាវាមានស្មារតីរឹងប៉ឹងយ៉ាងណាក៏ដោយប៉ុន្តែនៅពេលដែលវាឃើញឪពុកម្ដាយរបស់វាច្បាស់ជាតាំងស្មារតីមិនបាននោះទេទើបបានជាវាខាបយកព្រលឹងរបស់ខុនទៅមួយបានប៉ុន្តែមិនអីឡើយគាត់បានខាប់យកព្រលឹងរបស់ខុនចូលមកក្នុងខ្លួនប្រាណរបស់គេវិញហើយពេលនោះពុកឈឿនគាត់ក៏បានសុំទោសមហាឆៃជំនួសគ្រូមៀរបស់គាត់ដោយសារតែគ្រូមៀបាននាំខុនទៅកន្លែងហ្នឹងពេលនោះមហាឆៃក៏បានលើកដៃគាត់និយាយថាកុំសុំទោសខ្ញុំបងខ្ញុំមានតែអរគុណគាត់វិញទេដែលនាំគេទៅសាកល្បងនៅកន្លែងអញ្ចឹងក្មេងនេះគឺត្រូវតែលុតដំវាព្រោះថាបើសិនជាមិនលុតដំវាទេថ្ងៃមុខវាគ្រាន់តែចេះប្រើប៉ុន្តែវាមិនចេះស្រាយហើយនៅយប់ហ្នឹងពូគាត់និយាយគ្នាដល់ចិត្តភ្លឺឯណោះទំរំតែខុនគេវិលមកសភាពតាមវិញ
លុះមួយអាទិត្យក្រោយមកពួកគាត់ក៏នាំគ្នាទៅហូបកាហ្វេនៅកន្លែងដដែលគ្រាន់តែថាលើកនេះពុកឌីរួមជាមួយនឹងពុកឌួងគាត់ក៏ទៅដែរហើយលើកនេះគឺមិនខុសអំពីលើកមុននោះឡើយគឺក្រុមមនុស្សដែលនិយាយអំពីរឿងគ្រូអាគមលើកមុនគេក៏នៅកន្លែងនឹងដែរគឺគេបាននិយាយថាគ្រូអាគមម្នាក់ដែលជាមនុស្សល្អដែលជាសត្រូវស៊ូពូជាមួយគ្រូអាគមដែលតែងតែបាត់ខ្លួននៅក្នុងថ្ងៃសិលនោះគឺគាត់បានស្លាប់បាត់ទៅហើយហើយមូលហេតុដែលគាត់ស្លាប់នេះគឺគាត់ស្លាប់ដោយសារជំងឺនោះទេប៉ុន្តែមុននឹងគាត់ស្លាប់នោះគឺគាត់បានផ្ដាំកូនផ្ដាំចៅរបស់គាត់ជាពិសេសគឺប្រពន្ធរបស់គាត់តែម្ដងគឺឲ្យកប់សពរបស់គាត់ទៅតាំងថ្ងៃជាពិសេសគឺត្រូវឲ្យកូនចៅក៏ដូចជាប្រពន្ធរបស់គាត់នៅយាមផ្នូរសពរបស់គាត់រយៈពេល7ថ្ងៃដាច់ខាតមិនឲ្យដើរចោលផ្នូររបស់គាត់នោះទេនេះគឺជាបណ្ដាំចុងក្រោយរបស់គាត់មិនដឹងថាមានន័យដូចម្ដេចនោះទេប៉ុន្តែសម្រាប់ពួកគាត់ដែលជាគ្រូអាគមគឺពួកគាត់ដឹងច្បាស់ខ្លាំងណាស់ថាមូលហេតុដែលគាត់ធ្វើបែបនេះគឺខ្លាចគ្រូអាគមធ្មប់ក៏ដូចជាគ្រូអាគមខ្មៅមួយចំនួនទៅរញ៉េរញ៉ៃសពរបស់គាត់ជាពិសេសគឺខ្លាចយកសាកសពរបស់គាត់យកទៅស៊ីអីអញ្ចឹងទៅព្រោះថាបើសិនជាស៊ីសាច់របស់គាត់ហើយក្រុមគ្រូអាគមរបស់ទាំងនោះពួកគេនឹងខ្លាំងដោយសារតែការដែលគាត់នៅរស់គាត់ក៏ជាមនុស្សដែលពូកែនិងជាមនុស្សដែលខ្លាំងផងដែរដោយនេះមានគ្រូអាគមច្រើនណាស់ដែលច្រណែនជាមួយនឹងភាពខ្លាំងរបស់គាត់ពុកឈឿនដោយគាត់ទ្រាំមិនបានគាត់ក៏បាននិយាយប្រាប់ទៅពួកគេថាឲ្យផ្ដាំទៅគ្រួសាររបស់គេផងឲ្យការពារភ្នូនោះឲ្យមែនទែនហើយគាត់ក៏បានសម្រាយអំពីបណ្ដាំចុងក្រោយរបស់គ្រូនោះឲ្យពួកគេស្ដាប់នៅពេលដែលពួកគេស្ដាប់ហើយគឺព្រឺក្បាលខ្លាំងមែនទែនម្នាក់ម្នាក់ក៏បាននិយាយថាមិនអីទេចាំពេលទំនេរគេនឹងយករឿងនេះទៅប្រាប់គ្រួសាររបស់គ្រូអាគមនោះឲ្យយាមភ្នូគាត់ឲ្យមែនទែនហើយពួកគេក៏បានសួរគាត់ថាតើពួកគាត់ជាអ្នកចេះដែរមែនទេពុកឈឿនក៏បានប្រាប់ថាគាត់មិនចេះអ្វីនោះឡើយគ្រាន់តែថាគាត់បានដឹងអំពីចាស់ចាស់ដែលធ្លាប់ប្រាប់គាត់បន្ទាប់មកពួកគេក៏ឈប់សួរដេញដោលនៅពេលដែលពួកគាត់មកដល់ផ្ទះវិញពុកឆៃរួមជាមួយពុកឈឿនក៏បាននិយាយរឿងរ៉ាវដែលថាគ្រូអាគមម្នាក់ដែលបានបាត់ខ្លួននៅក្នុងថ្ងៃសិលនោះគឺមានពាក្យចចាមអារាមគេបាននិយាយថាគ្រូនឹងបានពង្រីកខ្លួនធំហើយទៅចាប់សត្វនៅក្នុងព្រៃស៊ីអីចឹងទៅធ្វើឲ្យពុកឌួងនិងពុកឌីគាត់មានការព្រឺក្បាលជាខ្លាំងដោយសារតែគាត់មិនបានដឹងរឿងអស់ទាំងនោះទេចៃដុនកំឡុងពេលដែលពួកគាត់កំពុងតែនិយាយគ្នានោះគ្រូមីគាត់ក៏បានដើរកាត់នឹងគាត់ក៏បានធ្វើជានិយាយថាបើសិនជាពួកឯងចង់ដឹងថ្ងៃស្អែកគឺជាថ្ងៃសិលហើយពួកឯងអាចសាកចូលទៅក្នុងព្រៃដើម្បីចាំមើលទៅដឹងហើយថាតើពិតដូចជាគេនិយាយដែរឬក៏អត់បើសម្លឹងមើលទៅគ្រូមីគាត់ហាក់បីដូចជាមានរឿងអ្វីម្យ៉ាងដែលលាក់ទុកនៅក្នុងចិត្តគ្រាន់តែគាត់មិននិយាយរបៀបថាគាត់ចង់ទុកផ្លូវរស់រៀងខ្លួននៅពេលដែលមហាឆៃគាត់រាប់ដៃរាប់ជើងមើលទៅគាត់ថាអូថ្ងៃស្អែកគឺជាថ្ងៃសិលមែនតាដូចនេះគាត់ក៏បានបបួលគ្រប់គ្នាឲ្យទៅប៉ុន្តែគាត់មិនអនុញ្ញាតឲ្យខុនទៅនោះទេប៉ុន្តែខុនគេនៅតែចេះចង់ទៅនៅពេលដែលមិនអាចប្រកែកបានពុកឆៃគាត់ក៏ឲ្យព្រមទៅជាមួយប៉ុន្តែពុកឌីដំបងគាត់មិនចង់ទៅនោះឡើយដោយសារតែគាត់ខ្ជិលទៅឃើញរឿងអស់ទាំងនោះគាត់ចង់ដើរលេងនៅក្នុងភូមិវិញពេលនោះពុកឈឿនក៏បានធ្វើជានិយាយថាអើឯងមិនទៅល្អហើយព្រោះថាពេលដែលឯងមិននៅគឺយើងមានពេលមើលខ្មោចក្រមុំក្រមុំនៅក្នុងព្រៃទោះបីនាងជាខ្មោចក៏ដោយប៉ុន្តែស្អាតស្អាតខ្លាំងណាស់ពេលនោះធ្វើឲ្យពុកឌីគាត់មានការជ្រួលជ្រើមជាខ្លាំងដោយសារតែកន្លងមកគាត់ចូលចិត្ត
មើលខ្មោចក្រមុំក្រមុំនៅក្នុងព្រៃមែនតែនទោះបីជាដឹងថាពួកនាងជាខ្មោចក៏ដោយយ៉ាងហោចណាស់ក៏គាត់បានមើលអំពីសម្រស់របស់ពួកនាងដែរហើយមែនថ្ងៃសាច់ពួកគាត់ក៏បានធ្វើដំណើរចូលទៅក្នុងព្រៃគឺទៅកន្លែងដែលមានពាក្យចចាមអារាមថាគ្រូអាគមនោះគឺគេតែងតែចូលទៅកន្លែងហ្នឹងគឺពួកគាត់ធ្វើដំណើរទៅតាំងពីព្រឹកព្រោះថាអាចដឹងពេលយប់អីទើបគ្រូអាគមម្នាក់នោះគេធ្វើដំណើរទៅក្នុងព្រៃហ្នឹងហើយពួកគាត់ទៅនេះគឺមានតែកំភ្លើមួយដើមគត់នៅពេលដែលទៅដល់ពួកគាត់ក៏នាំគ្នាធ្វើធ្នាក់ធ្វើអីដើម្បីចាំបាញ់សត្វផងហើយបាននិយាយអំពីរបស់ហូបវិញគឺมันខ្វះនោះឡើយដោយសារតែពូគាត់បានយកវាពីផ្ទះរបស់គ្រូមៀគឺពូគាត់មិនរកអាហារនៅក្នុងព្រៃនោះទេដោយសារគោបំណងដ៏ធំរបស់ពូគាត់មកនេះគឺមកលួចមើលគ្រូអាគមម្នាក់ហ្នឹងទី2គឺគាត់ចង់មកបាញ់សត្វក្រែងលោបានសត្វខ្លះយកទៅផ្ទះហើយពូគាត់ថានៅពេលដែលពូគាត់មកដល់គឺពូគាត់បានឃើញគ្រោងឆ្អឹងសត្វជាច្រើនដែលនៅម្ដុំហ្នឹងមិនដឹងថាពូវាស្លាប់ដោយសារអ្វីនោះទេតែការសង្ស័យដ៏ធំរបស់ពូគាត់គឺកត់ថាវាគឺជាស្នាដៃរបស់គ្រូអាគមម្នាក់នឹងឯងហើយពូគាត់ស៊ូទ្រាំខ្លាំងណាស់គឺចាំតាំងពីថ្ងៃរហូតដល់យប់ហើយនៅពេលយប់ចូលមកដល់គឺថាឆ្កែលូឲ្យត្រហឹងតែម្ដងទាំងដែលថ្ងៃនេះគឺជាថ្ងៃសិលហើយបើសម្លឹងមើលទៅព្រះច័ន្ទនៅលើមេឃវិញគឺឡើងមូលក្រឡងតែម្ដងជាពិសេសគឺវាបានចេះពន្លឺមកលើព្រៃធ្វើឲ្យគាត់មើលឃើញទិដ្ឋភាពនៅជុំវិញខ្លួនយ៉ាងច្បាស់ដោយមិនចាំបាច់បង្កាត់ភ្លើងនៅខាងក្រោមនោះទេលុះពូគាត់ចាំរហូតដល់ម៉ោង9យប់ក៏ស្រាប់តែឮសំឡេងបំពេកូនល្វើយល្វើយហើយសំឡេងដែលគាត់ឮនោះគឺមិនមែនឮពីខាងក្រោមទៀតគឺឮសំឡេងនោះរបៀបថាដូចជាមានមនុស្សម្នាក់អង្គុយនៅលើមេឈើហើយបំពេរួចសំឡេងនោះក៏បានបក់មកតាមខ្យល់ធ្វើឲ្យពូគាត់ស្ដាប់ហើយមានការព្រឺក្បាលខ្លាំងមែនទែនបាននិយាយអំពីពុកឌីវិញគឺឡើងញ័រដូចជាកូនសត្វដោយសារតែគាត់ខ្លាចសំឡេងបំពេនេះខ្លាំងជាងគេបើប្រៀបជាមួយនឹងសំឡេងខ្មោចទាំងអស់ព្រោះថាសំឡេងខ្មោចបំពេកូនបើសិនជាអ្នកមានស្មារតីមិនសូវជារឹងវិញស្ដាប់ហើយអាចនឹងធ្លាក់ខ្លួនឈឺក៏អាចថាបានដែរហើយសំឡេងបំពេនោះក៏ចេះតែឮទៅឮទៅបន្តមកពូគាត់ក៏បានប្រទះឃើញដុំភ្លើងមួយប្រហែលជាប៉ុនចង្អេរនោះហើយសំឡេងនោះគឺឮចេញមកពីដុំភ្លើងនឹងឯងគាត់ដឹងច្បាស់ណាស់នេះគឺជាភ្លើងព្រាយ 100% ហើយនេះគឺជាភ្លើងព្រាយបំពេកូនពូគាត់ពេលហ្នឹងក៏មិនបានធ្វើអ្វីទៅលើវាដែរហើយវាតាមមើលប្រហែលជាមើលមិនឃើញពូគាត់ទៀតវាហោះក្រឡឹងមួយសន្ទុះវាក៏បានហោះចេញទៅបាត់តាមមើលប្រហែលជាវាកំពុងតែស្វែងរកចំណីឲ្យកូនរបស់វាព្រោះប្រភេទព្រាយអស់ទាំងនេះកម្មរបស់វាក៏មិនខុសអំពីប្រែដែរគឺវាតែងតែស៊ីខ្ទុះស៊ីឈាមដូចនេះគឺវារករបស់ហោះទាំងហ្នឹងដើម្បីឲ្យកូនរបស់វាស៊ីហើយមូលហេតុដែលវាហោះមកក្រឡឹងម្ដុំនេះដោយសារតែម្ដុំនឹងគឺមានក្រងឆ្អឹងសត្វជាច្រើនលោកបានប្រហែលជាមួយសន្ទុះធំក្រោយមកគាត់ក៏ស្រាប់តែឮសំឡេងរំកើដីព្រៀបបានដូចជាមានសត្វធំធំដែលវារត់កាត់នេះដំបងក៏ស្មានតែជាសត្វដំរីប៉ុន្តែមានឯណានៅពេលដែលពុកឌីគាត់ចង្អុលទៅបងប្អូននឹងថាពូគាត់ឃើញអ្វីទេគឺឃើញប្រែតមួយក្បាល
វាកំពុងអូសាក់សពសត្វឆ្លុះកាត់នេះប្រែតនោះវាមិនសូវជាខ្ពស់ប៉ុន្មានទេគ្រាន់តែថាសាច់ដុំរបស់វាគឺធំធំខ្លាំងណាស់ដបងពូគាត់ស្មានតែជាគ្រូអាគមម្នាក់ដែលបានក្រឡាខ្លួនខ្លាចជាមៀតធំនោះប៉ុន្តែតើពិតវាមិនមែននោះទេវាគឺជាប្រែតប្រែតនោះក្បាលរបស់វាគឺពកហើយមានសក់រុយៗនៅសងខាងជាពិសេសគឺចង្កូមរបស់វាស្រួចស្រួចនៅពេលដែលវាដើរមកដល់វាក៏បានសង្ងំស៊ីសាក់សពសត្វឆ្លុះនោះហើយមិនដឹងថាឆ្លុះនោះគឺវាងាប់តាំងតាពីពេលណាមកនោះទេគឺថាឡើងហើមស្អុយទៅហើយពូគាត់ដែលនៅលើធ្នាក់សឹងតែទ្រាំមិនបានបន្តមកប្រែតមួយក្បាលនោះវាហាក់ដូចជាផ្អើលជាមួយនឹងអ្វីម្យ៉ាងវាក៏បានក្រឡេកមួយឆ្វេងស្ដាំហើយវាក៏បានរត់ចេញទៅបាត់ទៅបងប្អូននឹងថាវាខ្លាចអ្វីទេមួយសន្ទុះក៏បានឃើញមនុស្សប្រុសម្នាក់ស្លៀកពាក់សដើរចូលមកដល់កន្លែងនេះនៅពេលដែលដើរចូលមកដល់គេក៏បានពង្រីកខ្លួនរបស់គេឡើងធំគឺចង់ធំជាងប្រែតំបែងមិញទៅទៀតបន្ទាប់មកគេក៏បានស៊ីសាក់សពសត្វឆ្លុះនោះបន្តហើយគាត់ថាពេលហ្នឹងមិនដឹងជាសយអីពុកឌីមិនដឹងថ្ងៃហ្នឹងគាត់យ៉ាងម៉េចគាត់ក៏ស្រាប់តែផ្ដាសាយនៅពេលដែលផ្ដាសាយទៅសំឡេងក្រដាស់របស់គាត់ក៏បានលឺទៅដល់ខាងក្រោមធ្វើឲ្យគ្រូអាគមម្នាក់នោះគេបើកភ្នែកក្រឡោតឡោតសំឡឹងមកខាងលើតាមមើលគេមើលមិនឃើញពួកគាត់នោះទេប៉ុន្តែគេដឹងថាមានមនុស្សនៅខាងលើដើមឈើពេលនោះគេក៏បានសូត្រនិមន្តគេថាអ្វីមិនដឹងទេហើយគេក៏បានភ្លុំបន្តមកគេក៏បានសោចដោយសារតែគេមើលឃើញពួកគាត់ទៅហើយដោយសារតាមបាញ់មិញគេបានសូត្រស្រាយនៅខ្សែសីមាដែលគាត់បានចងពេលនោះគេក៏បាននិយាយថាតើពួកឯងជាអ្នកណាហេតុអ្វីបានជាមកនៅកន្លែងយើងអញ្ចឹងពុកឈឿនដល់ជាមនុស្សចិត្តក្តៅគាត់មិនចាំយូរនោះទេគាត់ក៏បានលើកកំភ្លើងហើយក៏បានបាញ់សំដៅទៅលើវាតែម្ដងនៅពេលដែលត្រូវមួយគ្រាប់វាក៏បានយកដៃមកខ្ទប់នៅកន្លែងដែលត្រូវគ្រាប់នោះបន្ទាប់មកវាក៏បានសម្លឹងមកពុកឈឿនដូចជាខឹងពុកឈឿនខ្លាំងណាស ពេលនោះគ្រូអាគមម្នាក់ហ្នឹងគេក៏បានពង្រួមខ្លួនរបស់គេទៅវិញហើយគេក៏ខ្លាចទៅជាមនុស្សធម្មតារួចគេក៏បានយកដៃមកខាងយកមកក្តោបនៅបន្តោងខ្សែករបស់គេបន្តមកគេក៏ចាប់ផ្ដើមសូត្រនិមន្តគេថាវិញយ៉ាងបន្តមកមេឃក៏សាប់តែធ្លាក់ចោលយ៉ាងត្រជាក់រួមជាមួយនឹងសំឡេងផ្គររន្ទះឡើងពេញមេឃតែម្ដងពេលនោះក៏មានរន្ទះមួយបានបាញ់ទៅលើដើមឈើក្បែរនេះធ្វើឲ្យពួកគាត់ហឹងស្លឹកត្រជាក់ជាខ្លាំងតាមពិតទៅអំបែងមិញបើសិនជាមិនបានពុកឆៃទេគ្រាប់រន្ទះអំបែងមិញគឺត្រូវពួកគាត់នឹងឯងដោយសារតែពុកឆៃគាត់ដឹងតាន់គាត់ក៏បានសូត្រនិមន្តគេថាដែរពុកឈឿនពេលនោះគាត់មិនបានខ្វល់អ្វីទាំងអស់ដៃរបស់គាត់ក៏បានដោះបងម្ដងទៀតរួចក៏បានអាការជាលើកទី2ដោយមាត់របស់គាត់សូត្រនៅបាលីនិមន្តគេថាឡើងញាប់ឈ្មោះតែម្ដងរួចគាត់ក៏បានលើកកំភ្លើងបាញ់រះទៅលើគ្រូអាគមម្នាក់នោះប៉ុន្តែទោះបីជាបាញ់គេយ៉ាងណាក៏ដោយក៏គ្រាប់នោះមិនត្រូវគេដែរមានន័យថាគ្រាប់នឹងវាបានមកត្រូវនឹងមុខរបស់គេប៉ុន្តែវាក៏ធ្លាក់ទៅក្រោមដូចជាមានរនាំងអ្វីមួយបានការពារគេយ៉ាងអញ្ចឹងពេលនោះពុកឆៃក៏បាននិយាយថាបងឯងហុចកំភ្លើងនឹងឲ្យខ្ញុំពុកឈឿនក៏បានហុចឲ្យពុកឆៃពុកឆៃពេលនោះគាត់ក៏បានយកក្របកំភ្លើងមួយយកមកខាំនៅនឹងមាត់របស់គាត់បន្ទាប់មកគាត់ក៏បានសូត្រនិមន្តគេថាអ្វីមិនដឹងទេនៅក្នុងចិត្តហើយគាត់ក៏បានព្រុសវាទៅមុខពុកឈឿនថាពេលនឹងលាន់សូបផាំងគឺលាន់ដូចស្នូសំលេងកំភ្លើងអញ្ចឹងហើយគ្រាប់កំភ្លើងនោះក៏បានទៅត្រូវនឹងដៃស្ដាំរបស់គេធ្វើឲ្យគ្រូអាគមម្នាក់នោះ
គេមានការឈឺចាប់យ៉ាងខ្លាំងបន្តមកគេក៏បានរត់ចេញពីនឹងទៅបាត់តាមមើលប្រហែលជាគេរត់ទៅផ្ទះរបស់គេហើយនៅពេលដែលគ្រូនឹងគេរត់ទៅបាត់ពុកឈឿនមហាឆៃក៏បាននិយាយថាខ្ញុំថាហើយគឺអាគ្រូនឹងវាច្បាស់ជាដូចពាក្យចចាមអារាមដែលគេនិយាយប្រកាសជាមានអ្នកធ្លាប់ឃើញវាពីមុនមកទើបបានជាគេនិយាយបែបនេះឥឡូវយើងបានឃើញផ្ទាល់នឹងភ្នែកហើយប៉ុន្តែបើយើងយកទៅនិយាយប្រាប់អ្នកភូមិ 100% គឺអ្នកភូមិគេមិនជឿយើងនោះទេមិនស្រួលគេចោទថាយើងមូលបង្កាច់គ្រូរបស់គេទៀតដោយសារតែគ្រូម្នាក់ហ្នឹងគេតែងតែជួយអ្នកភូមិរហូតហើយអ្នកភូមិគេមានការជំពាក់គុណគ្រូនឹងជាខ្លាំងនៅពេលដែលគ្រូនឹងទៅបាត់ពូគាត់ក៏មិនទាន់រួចខ្លួននោះដែរគាត់ថាកំឡុងពេលដែលពូគាត់រៀបតែនឹងសម្រាប់ទៅហើយក៏ស្រាប់តែឮសំឡេងដូចជាមានអ្វីទៅកោសដើមឈើឬសូក្រោកក្រោកក្រោកនៅពេលដែលពូគាត់សម្លឹងមើលទៅដូចជារូបរាងមនុស្សបន្តិចដូចជារូបរាងសត្វស្វាបន្តិចតែនៅពេលដែលវាដើរមកជិតទៅពូគាត់បានឃើញច្បាស់ម៉ែហើយគាត់ថាខ្លួនជាមនុស្សក្បាលគឺជាសត្វស្វានេះគឺជាអសូរកាយស្វាខ្ញុំជឿថាបងប្អូនមួយចំនួនប្រហែលជាមិនធ្លាប់ឮនោះទេប៉ុន្តែគឺវាមានពិតប្រាកដមែនតើតែព្រៀនព្រៃជើងចាស់ភេកច្រានបានពូគាត់ធ្លាប់ឃើញហើយបងប្អូនឆ្ងល់ឬអត់ថាវាកោសសម្បកឈើយកទៅធ្វើអ្វីគឺវាកោសយកទៅស៊ីនឹងឯងព្រោះវាមិនចេះស៊ីសាច់ស្រស់ឈាមស្រស់នោះទេនៅពេលដែលវាមកចិត្តពូគាត់មើលទៅវាប្រហែលជាដឹងថានៅទីនេះមានមនុស្សវាក៏បានរត់បាត់ស្រមោចឆឹងតែម្ដងបន្ទាប់មកពូគាត់ក៏នាំគ្នាចូលសម្រានតែម្ដងទៅលុះរហូតដល់ព្រឹកឡើងពុកឌីក៏បានផ្ដាស់គ្រប់គ្នាឲ្យភ្ញាក់ដោយសារតែនៅខាងក្រោមធ្នាក់គឺមានមនុស្សច្រើនមែនទែនគឺសុទ្ធតែជាអ្នកភូមិគេបានស្រែកឆ្លឡោនិងឲ្យពូគាត់ចុះមកខាងក្រោមគឺអ្នកភូមិគ្រប់គ្នាគេបានចោទពូគាត់ថាគឺជាអ្នកសម្លាប់សត្វព្រៃក៏ដូចជាសម្លាប់សត្វគោក្របីរបស់អ្នកភូមិនឹងឯងគឺតែងតែយកសត្វគោក្របីអ្នកភូមិយកមកស៊ីនៅទីនេះដោយសារតែនៅម្ដុំនឹងគឺសុទ្ធតែសាកសពសត្វក៏ដូចជាឆ្អឹងសត្វអីជាដើមហើយចៃដន្យគឺពូគាត់នៅកន្លែងនេះទៀតគឺគេចោទទៅលើពូគាត់នឹងឯងហើយអ្នកដែលទៅប្រាប់អ្នកភូមិគឺគ្មានអ្នកណាក្រៅពីគ្រូអាគមម្នាក់នឹងនោះទេពូគាត់ពេលនោះក៏មិនបានប្រកែកដែរក៏នាំគ្នាចុះមកខាងក្រោមហើយក៏បានប្រាប់អ្នកភូមិតាមដំណើរសាច់រឿងតែអ្នកភូមិគេមិនជឿនោះទេរហូតគ្រូមីគាត់មកដល់ទីនេះដែរគាត់ក៏បានប្រាប់គ្រប់គ្នាថាពួកគេគឺជាក្មួយរបស់គាត់អីអញ្ចឹងទៅមិនមែនដូចអ្វីដែលអ្នកភូមិចោទប្រកាន់នោះទេអ្នកភូមិពេលនោះដោយគេយកយល់មុខរបស់គ្រូមីគេក៏យល់ព្រមដោះលែងពួកគាត់ប៉ុន្តែពួកគេនៅតែខ្លាចរអាក៏ដូចជាសង្ស័យទៅលើពួកគាត់នឹងឯងហើយចាប់តាំងពីអ្នកភូមិគេសង្ស័យទៅលើលោកពុកទាំង4រួមជាមួយនឹងខុនមកគ្រូអាគមម្នាក់នោះគេហាក់បីដូចជាសប្បាយរីករាយខ្លាំងណាស់ជាពិសេសគឺគេទៅណាមកណាលែងមានអ្នកសង្ស័យទៅលើគេទៀតហើយបើនិយាយពីលោកពុកទាំង4វិញនៅពេលដែលគាត់ទៅទៀមកាហ្វេក៏ដូចជាទៅទិញអីវ៉ាន់ឯមួយចំនួនគឺគេមិនលូឲ្យនោះឡើយនៅពេលដែលពួកគាត់ទៅទិញត្រីឬក៏សាច់គេឆ្លើយថាគេមិនមានទ
ាំងដែររបស់អស់ទាំងនោះនៅពេញតូបរបស់គេអញ្ចឹងមានន័យថាអ្នកភូមិទាំងអស់នោះគេរើសអើងពួកគាត់ហើយហើយពួកគាត់ក៏មិនបាននិយាយអ្វីដែរដោយសារតែគាត់យល់សាច់ការគាត់ក៏បានត្រឡប់មកផ្ទះរបស់គ្រូមៀវិញហើយវាចៃដន្យមែនទែនភ្នោសពរបស់គ្រូអាគមម្នាក់ដែលមុននឹងគាត់ស្លាប់ឲ្យសាច់ញាតិរបស់គាត់នៅយាមនោះក៏ត្រូវបានមានអ្វីម្យ៉ាងទៅកខាយខំហែកស៊ីសាកសពរបស់គាត់ពិតជាគួរឲ្យខ្លាចខ្លាំងណាស់ហើយអ្នកភូមិគ្មានសង្ស័យណាណាក្រៅពីពួកគាត់នោះទេពួកគាត់ដោយសុទ្ធតែជាមនុស្សមិនចេះបកស្រាយច្រើនក៏សម្រេចចិត្តលាគ្រូមៀថាថ្ងៃស្អែកគាត់នឹងត្រឡប់ទៅភូមិស្រុករបស់គាត់វិញហើយប៉ុន្តែគ្រូមៀគាត់ក៏បានសួរទៅគ្រប់គ្នាថាចង់ចោះចាញ់ត្រឹមនេះមែនទេចុះបើសិនអ្នកទាំងអស់គ្នាត្រឡប់ទៅវិញហើយអ្នកទាំងអស់គ្នានៅតែបន្សល់ឈ្មោះមិនល្អនៅទីនេះចុះថ្ងៃក្រោយបើសិនជាកូនក្មួយរបស់អ្នកទាំងអស់គ្នាមកទីនេះហើយត្រូវបានអ្នកភូមិគេរើសអើងនោះតើនឹងទៅជាយ៉ាងណាគាត់មិនលាក់បាំងនោះឡើយរឿងគ្រូអាគមម្នាក់ដែលអាចពង្រីកខ្លួនទៅស៊ីសាកសពនោះគឺគាត់ដឹងតាំងពីយូរមកហើយគ្រាន់តែគាត់មិនចង់លូកដៃព្រោះថាវាជារឿងរបស់គេប៉ុន្តែថ្ងៃនេះគឺវាបានកើតឡើងទៅលើកូនសិស្សរបស់គាត់គឺគាត់ចង់សម្ដៅទៅលើពុកឈឿនពុកដួងនឹងឯងពេលនេះគាត់សម្រេចចិត្តថាលោកដៃប៉ុន្តែពុកឈឿនក៏បាននិយាយទៅគ្រូមៀថាមិនបាច់ឲ្យគ្រូមៀលោកដៃទេគាត់នឹងព្យាយាមដោះស្រាយតាមអ្វីដែលធ្វើទៅបានដោយសារតែមៀចាស់ទៅហើយមិនចង់ឲ្យគាត់ទៅរវីរវល់រឿងអស់ទាំងនោះទៀតពេលនោះគ្រូមៀគាត់ក៏បានយកដៃទៅវាយស្មាពុកឈឿននឹងបាននិយាយថាគាត់ជឿជាក់លើពុកឈឿនហើយលុះប៉ុន្មានថ្ងៃក្រោយមកទៀតថ្ងៃសិលចូលមកដល់ពូគាត់ទាំង4នាក់រួមជាមួយនឹងខុនក៏បានយកអីវ៉ាន់របស់ពូគាត់ទាំងអស់យកទៅដាក់កណ្ដាលភូមិហើយពូគាត់ក៏បានយកចានយកឆ្នាំងយកទៅគោះនៅកណ្ដាលភូមិនឹងរហូតអ្នកភូមិគេមកមើលពូគាត់គ្រប់គ្នាបន្ទាប់មកគាត់ក៏បានអង្គុយជួបបារីនិងនិយាយប្រាប់ទៅអ្នកភូមិថាថ្ងៃនេះខ្ញុំនឹងមកយកភាពស្អាតស្អំរបស់ពូខ្ញុំទៅវិញខ្ញុំនឹងឲ្យបងប្អូនទាំងអស់គ្នាឃើញថាពូខ្ញុំមិនមែនជាអ្នកធ្វើរឿងទាំងអស់នឹងនោះទេឥឡូវពូខ្ញុំនឹងអង្គុយនៅទីនេះរហូតដល់ថ្ងៃស្អែកហើយបងប្អូននៅយាមពូខ្ញុំនៅកន្លែងនេះចុះតើនឹងមានរឿងអ្វីកើតឡើងនៅក្នុងយប់នេះអ្នកភូមិពេលនោះគេក៏បានជជែកគ្នាគេថាពិតជាសមហេតុផលខ្លាំងណាស់ព្រោះថាអ្នកភូមិគេមិនចង់ចោទលើមនុស្សខុសនោះទេឥឡូវសង្ឃឹមថាដូចជាអ្វីដែលពូគាត់និយាយទៅចុះហើយមែននៅយប់នឹងអ្នកភូមិខ្លះបានកាន់កំបិតអ្នកខ្លះបានកាន់លំពែងហើយអ្នកខ្លះទៀតបានកាន់កំភ្លើងឈរនៅជុំវិញពួកគាត់ប៉ុន្តែចម្លែកណាស់នៅយប់នឹងគឺមិនមានគ្រូអាគមម្នាក់នោះមកឈរមើលពួកគាត់នោះទេហើយអ្នកភូមិគេក៏មានការសង្ស័យដែរបងប្អូនប្រហែលជាឆ្ងល់ហើយថាហេតុអ្វីបានជាគេមិនព្រមនៅឈរយាមកុំឲ្យអ្នកភូមិសង្ស័យទៅរឿងនេះគឺវាមិនអាចកើតឡើងបាននោះទេដោយសារតែគេឲ្យតែថ្ងៃសិលគឺមិនអាចនៅផ្ទះបានឡើយគឺគេត្រូវតែស៊ីគំរងសាកសពក៏ដូចជាស៊ីសាច់ស្រស់ឈាមស្រស់តាមវិញ្ញាណគ្រូអាគមក៏ដូចជាវិញ្ញាណខ្មៅដែលនៅក្នុងខ្លួនរបស់គេដូចនេះគេមិនអាចគ្រប់គ្រងខ្លួនឯងបានឡើយគេត្រូវតែទៅស៊ីរបស់អស់ទាំងនោះនិយាយទៅគ្រូអាគមម្នាក់ហ្នឹងគេមិនខុសអ្វីអំពីអាបនោះឡើយហើយមែនបានប្រហែលជាម៉ោង11យប់អ្នកភូមិនៅតែឃើញថាពូគាត់មិនបានបាត់ទៅណានោះទេតែបើក្រឡេកមើលទៅទិសដៅព្រៃដែលពូគាត់ធ្វើធ្នាក់ការពីយប់មិញគឺមានផ្គរលាន់ខ្លាំងណាស់គឺមានផ្គរលាន់នៅតែម្ដុំនឹងនោះទេពូគាត់ក៏សង្ស័យដែរបន្ទាប់មក
អ្នកភូមិក៏បានប្រាឲ្យបរោះប្រមាណអ្នករត់សំដៅទៅមើលកន្លែងនោះទៅថាតើមានរឿងអ្វីចម្លែកឬអត់ពួកគេពេលនោះក៏បានកាន់កំភ្លើងហើយក៏រត់សំដៅទៅទីនោះលោករំលងប្រហែលជាកន្លះម៉ោងក្រោយមកក៏ស្រាប់តែឮសំឡេងកាប់ភ្លើងជាច្រើនគ្រាប់ធ្វើឲ្យអ្នកភូមិគេមើលមុខគ្នាហើយពុកឌីក៏បាននិយាយថាជឿឬនៅថាពួកខ្ញុំមិនមែនជាអ្នកធ្វើរឿងអស់ទាំងនឹងនោះទេបន្ទាប់មកក៏ស្ងាត់សំឡេងកាប់ភ្លើងលោកមួយសន្ទុះធំក្រោយមកក៏បានឃើញបរិសុទ្ធប៉ុន្មានអ្នកនោះត្រឡប់មកវិញអ្នកខ្លះមិនមានកាប់ភ្លើងនៅជាប់ដៃនោះទេខោអាវរបស់ពួកគេគឺដាច់រហែកអស់ហើយជាពិសេសនៅលើខ្នងរបស់គេគឺមានស្នាមខ្វាចវែងវែងពួកគេបាននិយាយថាជួយផងជួយផងតែប៉ុតទៅអ្នកដែលនៅកន្លែងនោះមិនមែនជាពួកគេនេះនោះទេគឺជាគ្រូអាគមម្នាក់ដែលអ្នកភូមិតែងតែសង្ស័យថាគេបាត់នៅថ្ងៃសិលរហូតនោះហើយមូលហេតុដែលខ្ញុំមិននិយាយឈ្មោះគ្រូអាគមនោះដោយសារតែខ្ញុំមានហេតុផលរបស់ខ្ញុំសូមបងប្អូនអធិស្ឋានផងពេលនោះអ្នកភូមិគ្រប់គ្នាគេក៏បានលើកដៃសុំទោសទៅកាន់លោកពុកទាំង4ពួកគេបាននិយាយថាពួកគេមើលមនុស្សខុសហើយមិនគួរណាពួកគេធ្វើទង្វើអស់ទាំងនេះទៅកាន់ពួកគាត់នោះឡើយចំណែកលោកពុកទាំង4គាត់មិនប្រកាន់នោះទេដោយសារតែគាត់ដឹងថាសត្វជាតិមនុស្សគឺបែបនេះបន្ទាប់មកគាត់ក៏បានប្រាប់អ្នកភូមិថាគ្រូអាគមម្នាក់ហ្នឹងឥឡូវគេមិនដូចមុនទៀតនោះឡើយដោយសារតែគេបានស៊ីសាកសពរបស់គ្រូអាគមម្នាក់ដែលទើបតែនឹងស្លាប់នោះអញ្ចឹងមហាតរិទ្ធរបស់គេគឺខ្លាំងណាស់បើសិនជាពួកខ្ញុំទៅម្នាក់ឬក៏ពីរនាក់មិនអាចយកឈ្នះគេបាននោះទេគឺតតែពួកខ្ញុំទៅទាំងអស់គ្នាហើយពួកខ្ញុំមិនចង់ឲ្យបងប្អូនទាំងអស់គ្នាទៅតាមនោះទេបើសិនជាបងប្អូនទាំងអស់គ្នាទៅតាមអាចនឹងមានគ្រោះថ្នាក់បន្ទាប់មកពួកគាត់ទាំងអស់គ្នាក៏បានសុំកំភ្លើងពីអ្នកភូមិម្នាក់មួយដើមតែបន្តទៅគាត់មិនចង់ឲ្យខុនទៅតាមនោះទេប៉ុន្តែខុនគេនៅតែចេះបន្ទាប់មកពួកគាត់ក៏ឲ្យទៅតាមទៅពួកគាត់ក៏បានប្រាប់ឲ្យអ្នកភូមិជួយមើលអីវ៉ាន់របស់ពួកគាត់ផងបន្ទាប់មកពួកគាត់ក៏នាំគ្នារត់សំដៅទៅកន្លែងការពីយប់មិញដោយមិនបានខ្លាចអ្វីទាំងអស់នៅពេលដែលពួកគាត់រត់ទៅដល់គឺឃើញគ្រូអាគមម្នាក់នោះគេកំពុងតែអង្គុយតាំងសមាធិមើលទៅគេក៏ប្រហែលជាអង្គុយចាំពួកគាត់ដែរគេដឹងច្បាស់ខ្លាំងណាស់ថាពួកគាត់ទាំង4ច្បាស់ជាមករកគេនៅកន្លែងនេះនៅពេលដែលពួកគាត់ទៅដល់ពួកគាត់លើកកំភ្លើងបំរុងតែនៅបាញ់ទៅហើយគេក៏បានងើបឈរហើយគេក៏បាននិយាយថាឈប់សិនតើគេអាចសុំបំណងចង់ក្រោយបានដែរឬក៏អត់ដោយសារតែគេមិនដឹងថាគេឈ្នះឬក៏គេចាញ់នោះឡើយពុកឈឿនពុកឆៃដោយពួកគាត់ជាមនុស្សដែលមានគុណធម៌ដែរគាត់ក៏បាននិយាយថាឆាប់និយាយមកតើឯងចង់បានអ្វីគេក៏បាននិយាយថាគេសុំទៅលាគ្រួសាររបស់គេចង់ក្រោយសិនហើយគុំបារម្ភថាគេនឹងរត់គេចខ្លួនគេមិនរត់គេចខ្លួននោះទេគេយកមេឃដីជាសាក្សីបើសិនជាគេក្បត់សម្ដីសូមឲ្យប្រធរណីស្រូបគេទៅចុះនេះគឺគេនិយាយការពិតពួកគាត់ដោយឮគេស្បត់បែបនេះពួកគាត់ក៏ជឿដែរព្រោះថាពាក្យរបស់គ្រូអាគមគឺមានតម្លៃខ្លាំងណាស់បើសិនជានិយាយហើយភាគច្រើនគឺវានឹងអាចក្លាយទៅជាការពិតបន្តមកគាត់ក៏អនុញ្ញាតហើយគ្រូអាគមម្នាក់ហ្នឹងគេក៏បានដើរចេញពីកន្លែងនឹងបាត់ទៅ
ហើយគ្រូម្នាក់នឹងចម្លែកខ្លាំងណាស់គឺគាត់ចូលចិត្តស្លៀកសពាក់សហេតុអ្វីបានជាគាត់ទៅប្រព្រឹត្តរឿងស្មោកគ្រូបែបនេះទៅវិញនៅពេលដែលគេទៅបាត់ពុកឌីក៏បាននិយាយថាអើយអាឈឿនណៃល្ងងម្លេះបាយអនុញ្ញាតឲ្យវាទៅបែបនេះវាច្បាស់ជារត់កិច្ចខ្លួនហើយពេលនោះពុកឈឿនក៏បានតបថាអញជឿទៅលើគេអញជឿថាគេមិនធ្វើទង្វើបែបនឹងនោះទេទោះបីជាគេអាក្រក់មែនប៉ុន្តែយ៉ាងហោចណាស់ក៏គេមិនក្បត់សម្ដីរបស់គេដែរបន្ទាប់មកពូគាត់ក៏នាំគ្នាដាក់កភ្លើងចុះហើយក៏នាំគ្នាបង្កាត់ភ្លើងមកកាត់អីអង្គុយលេងសិនដោយសារតែមូសច្រើនពេកលុះប្រហែលជា1ម៉ោងក្រោយមកគ្រូអាគមម្នាក់ហ្នឹងគេបានត្រឡប់មកវិញមែនប៉ុន្តែលើកនេះគេមិនបានស្លៀកសពាក់សទៀតនោះទេគឺគេស្លៀកឈុតខ្មៅនៅលើករបស់គេមានខ្សែអង្កាំធំធំជាពិសេសមកលើនេះគឺគេមានទាំងស្ពាយថងយាមរបស់គេទៀតផងតាមមើលប្រហែលជាគេទៅលាប្រពន្ធកូននោះគេក៏បានខ្ចប់របស់ដើម្បីទុកមកប្រយុទ្ធជាមួយនឹងពួកគាត់ដែរនៅពេលដែលគេមកដល់គេក៏បានមកអង្គុយនិយាយជាមួយនឹងពួកគាត់បន្ទាប់មកគេក៏បានសុំបារីពីពុកឈឿនជួយអីអញ្ចឹងទៅហើយពុកឈឿនគាត់ក៏មូលឲ្យគេជួយហើយគាត់មិនបានដាក់អ្វីនៅក្នុងបារីនោះទេបន្ទាប់មកពុកឈឿនក៏បានសួរទៅគេថាហេតុអ្វីបានជាគេធ្វើបែបនេះបរិះម្នាក់នោះក៏បានដកដង្ហើមធំបន្ទាប់មកគេក៏បាននិយាយថាខ្ញុំក៏មិនចង់ធ្វើរឿងអស់ទាំងនេះដែរប៉ុន្តែគឺខ្ញុំខុសដំណំរបស់គ្រូខ្ញុំបាត់ទៅហើយទើបខ្ញុំខ្លាចតែជាបែបនេះឥឡូវគេមិនអាចទាញពេលវេលាឲ្យដើរថយក្រោយបាននោះទេគឺមានតែបណ្ដោយទូកតាមទឹកទៅហើយគេក៏ដឹងថាពួកគាត់ទាំង4នេះក៏មិនលើកលែងគេដែរគឺច្បាស់ជាចាប់គេយកទៅឲ្យអ្នកភូមិប៉ុន្តែគេសុំរឿងមួយបានឬក៏អត់គឺគេចង់ឲ្យលោកពុកទាំង4ការពារក្រុមគ្រួសាររបស់គេផងដោយសារតែគេមានកូនស្រីក្រមុំហើយជាពិសេសគឺគេមានម្ដាយចាស់ទៀតផងព្រោះអ្នកភូមិគេដឹងថារឿងស្មោកគ្រោកទាំងអស់នោះគឺគេជាអ្នកធ្វើដូចនេះសូម្បីតែគ្រួសាររបស់គេក៏អ្នកភូមិមិនលើកលែងដែរគឺគេជឿបែបហ្នឹងតែម្ដងដោយសារតែគេឃើញច្រើនមកហើយហើយគេក៏បានផ្ដាំទៅលោកពុកទាំង4ថាគេនឹងលែងធ្ងន់ដៃបើសិនជាលោកពុកទាំង4ខ្លាចឬក៏មិនចង់ប្រយុទ្ធជាមួយនឹងគេទេអាចចោះចូលជាមួយគេបានហើយប្រាក់ចំណូលដែលគេរកបានប្រមាណគេនឹងចាយ 50% ទៅឲ្យពួកគាត់ព្រោះថាពេលនេះគេកំពុងតែពេញរកបានបើសិនជាលោកពុកទាំង4ទៅនិយាយជាមួយអ្នកភូមិថាគេមិនមែនជាមនុស្សអាក្រក់ហើយមានគេក្រឡាខ្លួនធ្វើជាគាត់ឬក៏ចង់មកបង្កាច់បង្ខូចគាត់អីអញ្ចឹងទៅគឺឲ្យលោកពុកទាំង4ទៅអះអាងប្រាប់អ្នកភូមិពេលនោះពុកឈឿនក៏បានតបទៅវិញថារឿងដែលលោកបងឯងស្នើសុំឲ្យខ្ញុំការពារក្រុមគ្រួសារគឺខ្ញុំអាចជួយបានប៉ុន្តែបើរឿងក្រៅពីហ្នឹងគឺខ្ញុំមិនអាចជួយបាននោះទេហើយខ្ញុំក៏មិនចង់ឲ្យលោកបងឯងខាតពេលមកនិយាយបញ្ចុះបញ្ចោខ្ញុំដែរបើសិនជាអាចលោកបងឆាប់បញ្ជាស្នាដៃមកគឺគាត់និយាយស្រួលស្រួលដាក់គ្នាទៅវិញទៅមកបន្ទាប់មកគ្រូអគមម្នាក់ហ្នឹងគេជួបបារីមួយម៉ាត់ហើយគេក៏ដកដង្ហើមធំគេក៏បាននិយាយថាឥឡូវមិនអីទេមានតែតាមនឹងទៅប៉ុន្តែខ្ញុំសូមផ្ដាំម្ដងទៀតថាខ្ញុំមិនលេងស្រាដៃនោះទេខ្ញុំនឹងលេងឲ្យធ្ងន់ដៃគ្រាន់តែគេនិយាយរួចគេក៏បានដើរចេញពីកន្លែងនឹងបាត់ទៅបន្ទាប់មកក៏មានសំឡេងផ្គរលាន់ឡើងពេញមេឃតែម្ដងគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់គាត់ថាគាត់មិនដែលជួបព្រឹត្តិការណ៍បែបនេះពីមុនមកនោះទេ
បានមួយសន្ទុះធំក្រោយមកក៏សាប់តែមានកំបិត3ដើមហោះសំដៅមករកពូគាត់ពេលនោះខុនគេក៏បានដកស្លាប់ប្រការមកតន់ហើយគេក៏បានគ្រប់វាធ្វើឲ្យកំបិត3ដើមនោះហោះទៅចាក់នឹងដើមឈើបើសិនជាពេលនោះខុនគេដកមិនតន់នោះទេកំបិត3ដើមនោះគឺច្បាស់ជានឹងត្រូវពូគាត់មិនខានអាចនឹងត្រូវពុកឈឿនឬមួយក៏ពុកឌីអេជាដើមដោយសារតែពូគាត់គឺអង្គុយមុខគេហើយគាត់ដឹងថានេះគ្រាន់តែជាទឹកដំបូងនោះទេហើយទឹកដំបូងរបស់គេនេះគឺពិតជាខ្លាំងណាស់បើសិនជាគ្រូអកុំលមលមមគឺច្បាស់ជាស្លាប់មិនខានអបាយមែនបន្តមកក៏មានសត្វដំរីខ្មៅ4ក្បាលបានរត់សំដៅមកទីនេះយ៉ាងលឿនពេលនោះពូគាត់ក៏នាំគ្នាកិច្ចខ្លួនហើយដំរី4ក្បាលហ្នឹងក៏បានជុលដើមឈើឡើងបាក់ខ្ទីខ្ទីគ្មានសល់មើលទៅអំណាចគ្រូអកុំម្នាក់នេះពិតជាខ្លាំងមែនខុនដល់គេទៅតែរៀនតាក់ដំរីក៏ដូចជាដាស់ដំរីអកុំពីគ្រូមីផងគេក៏បានសូត្រសែបនៅមុនអាគមរបស់គេហើយក៏បានជប់នៅដំរីសពីក្បាលចេញមកសំបីតែពុកដួងគាត់ក៏មានការភ្ញាក់ផ្អើលដែរព្រោះថាការដែលគាត់នៅរៀនគឺគាត់អាចសូត្រចេញតែដំរីមួយក្បាលឬក៏ដំរី3000ក្បាល3មួយក្បាលតែប៉ុណ្ណោះប៉ុន្តែខុនគឺអាចសូត្រសែបឲ្យកើតចេញជា2ក្បាលបានហើយអានុភាពដំរី2ក្បាលនេះគឺពិតជាខ្លាំងណាស់វាគឺអាចបង្ក្រាបដំរីខ្មៅ4ក្បាលនោះបានហើយដំរីខ្មៅ4ក្បាលនោះវាហាក់ដូចជាខ្លោបខ្លាយនៅរត់អំណាចដំរីពីក្បាលនេះខ្លាំងណាស់បន្ទាប់មកពូគាត់ក៏ឮដូចជាសំឡេងសត្វកន្លងហោះអញ្ចឹងហោះមួយសន្ទុះក៏ស្រាប់តែឮសំឡេងអ៊ុយនៅពេលដែលពុកឈឿនក៏លែកក្រោយទៅគឺឃើញខ្មោចម៉ាប់ត្រូវបានកបិតមួយដើមចាក់ចំដើមទ្រូងហើយមុននឹងគេរលាយនោះគេក៏បានញញឹមដាក់ពុកឈឿនគឺញញឹមជាលើកចុងក្រោយដែលសារតែប្រលឹងរបស់គេគឺត្រូវខ្ចាយបាត់ទៅហើយបើសិនជាពេលនោះมันបានខ្មោចម៉ាប់ទេគឺត្រូវជាពុកឈឿននឹងឯងពេលនោះពុកឈឿនគាត់ក៏បានលុតជង្គង់នឹងដីហើយគាត់ក៏បានយំយោកយំយោកដោយសារតែគាត់មិននឹកស្មានថាខ្មោចម៉ាប់គេហ៊ានលះបង់បែបនេះសោះបន្ទាប់មកគាត់ក៏បានយកដៃទះកំភ្លៀងខ្លួនឯងព្រោះថាអំបាញ់មិញបើសិនជាគេមិនមកការពារគាត់នោះទេថ្ងៃមុខគេអាចនឹងចាប់ជាតិបានប៉ុន្តែឥឡូវនេះគេមិនអាចចាប់ជាតិបាននោះឡើយដោយសារតែគេខ្ចាយប្រលឹងបាត់ទៅហើយពេលនោះពុកឈឿនគាត់ពិតជាខឹងខ្លាំងណាស់គាត់ក៏បានយកដៃរបស់គាត់ទៅដាល់ដីដោយបងប្អូនបាននឹងស្រាប់ហើយចរិតពុកឈឿនគាត់ឆាប់ឆាវឆាវហើយគាត់ក៏ឆាប់ទុនជ្រាយដែរនៅពេលដែលគាត់ឃើញហេតុការណ៍បែបនេះគាត់ហាក់ដូចជាទុនដៃទុនជើងគាត់មិនអាចធ្វើអ្វីបានទាំងអស់បន្ទាប់មកមហាឆៃក៏បាននិយាយប្រាប់ទៅពុកឌីថាឲ្យពុកឌីអង្គុយក្បែរពុកឈឿនទៅទុកកន្លែងនេះគាត់ជាអ្នកចាត់ការបន្ទាប់មកពុកឆៃគាត់ក៏បានដោះខ្សែកដែលពុកឈឿនប្រគល់ឲ្យគាត់នោះយកមកសូត្រនៅមុនគេថាបន្ទាប់មកយកទៅពេលឲ្យពុកឈឿនដោយសារតែគាត់ដឹងថាពុកឈឿនពេលនេះគាត់មិនមានស្មារតីនៅក្នុងការប្រយុទ្ធទៀតនោះទេហើយគាត់ថាគាត់មិនដែរជួបគ្រូណាខ្លាំងដូចគ្រូនឹងនោះទេគ្រាន់តែពូគាត់ភ្លេចខ្លួនតាមមួយផ្លែតស្អីក៏មកដែរហើយបើសិនជាពូគាត់មិនការពារខ្លួនទៀតគឺមិនខុសអំពីពុកឈឿនបាយមិញនោះទេកំបិតគឺអាចនឹងហោះមកចាក់ពូគាត់បានគ្រប់ពេលពុកឆៃពេលនោះគាត់ក៏បាននិយាយថាឥឡូវមានតែខ្ញុំលេងធွာក្តៅទេបើសិនជាខ្ញុំមិនលេងធွာក្តៅក្នុងក្រុមរបស់យើងគឺអាចនឹងមានគ្រោះថ្នាក់ពេលនោះគាត់ក៏ផ្ដាំឲ្យពុកដួងជួយបំបាំងកាយគ្រប់គ្នាហើយត្រូវតែការពារពួកគេឲ្យបានគ្រាន់តែនិយាយចប់ភ្លាមមហាឆៃក៏បានសូត្រអ្វីមិនដឹងទេបន្ទាប់មកគាត់ក៏បានយកជើងរបស់គាត់ទៅកន្ទ្រាំដីមួយសន្ទុះដៃជើងរបស់គាត់ក៏ស្រាប់តែមានសាក់យន់ចេញមកហើយសាក់យន់នោះគឺមានពន្លឺពណ៌មាសស្អាតខ្លាំងណាស់
ពួកគាត់ទាំងអស់គ្នាថានេះគឺជាលើកទី1ហើយដែលបានឃើញសាក់យ័ន្តរបស់ពុកឆៃបន្ទាប់មកពុកឆៃក៏បានរត់ចូលទៅក្នុងគុពតព្រៃមួយបានមួយសន្ទុះគាត់ក៏សាប់តែខ្ទាតចេញមកវិញហើយក៏លេចរូបរាងសត្វដំរីមាសមួយក្បាលធំខ្លាំងណាស់ដំរីនឹងគឺពណ៌មាសហើយផ្នែករបស់វាឡើងក្រហមឆ្អៅតែម្ដងប៉ណ្ដឹងថាគ្រូនេះបានរបស់នឹងមកពីណានោះឡើយតែគាត់ដឹងច្បាស់ណាស់ថាមហាតារិទ្ធទាំងអស់នឹងគឺបានពីគ្រូម្នាក់ដែលទើបតែនឹងស្លាប់នោះព្រោះតែពួកគាត់បានឮថាគ្រូម្នាក់នឹងពិតជាខ្លាំងមែនទែនទើបបានជាមុននឹងគាត់ស្លាប់គាត់បានផ្ដាំឲ្យប្រពន្ធកូនរបស់គាត់យាមភ្នូររបស់គាត់បែបនេះនៅពេលដែលពុកឆៃគាត់ដួលនឹងដីហើយដំរីនោះគឺរត់មកជន់គាត់ទៀតគឺវាជន់គាត់ឡើងខ្ទប់ដីតែម្ដងបើសិនជាពេលនោះមនុស្សធម្មតាវិញគឺច្បាស់ជាបែកសាច់ស្លាប់មិនខានពេលនោះពុកឆៃក៏បានសូត្រនមន្តគាថារបស់គាត់ក៏ស្រាប់តែមានសត្វដំរីស្ពាន់ពីរក្បាលបានរត់មកជល់ដំរីនឹងឡើងដួលផ្កាជើងបន្ទាប់មកគាត់ក៏បានរត់ទៅកាន់ក្បាលដំរីនោះឡើងជាប់រហូតទាល់តែដំរីនឹងคล้ายទៅជាធាតុដើមរបស់វាវិញវាគ្រាន់តែជារូបសូនមួយដែលសាងមកអំពីមាសគឺជារូបសត្វដំរីហើយគាត់ក៏បានយកវាមកសូត្រនមន្តគាថាបន្ទាប់មកគាត់ក៏បានគប់វាចូលទៅក្នុងកពតព្រៃវិញពេលនោះក៏ស្រាប់តែឮសំឡេងសត្វដំរីស្រែកឡើងរំពងតែម្ដងពេលនោះគ្រូអាគមម្នាក់នឹងគេក៏បានខ្ទាតចេញមកខាងក្រៅម្ដងនៅពេលដែលគេខ្ទាតចេញមកខាងក្រៅគេក៏បានចាប់ដំរីនឹងដាក់ចូលមកក្នុងថង់យាមរបស់គេបន្ទាប់មកគេក៏បានដោះខ្សែអង្កាំនៅនឹងកយកមកចងដៃរបស់គេហើយគេក៏បានសូត្រនមន្តគេថាហើយក៏បានយកទៅដំដីនៅពេលដែលដំដីភ្លាមគឺរំកើតែម្ដងសំបីតែកន្លែងដែលពួកគាត់ឈរនោះក៏រំកើដែរបើក្រឡេកមើលទៅផ្ទៃមេឃវិញគឺផ្កលាន់ឡើងពេញមេឃគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់ហើយបើនិយាយអំពីអ្នកដែលនៅកន្លែងហ្នឹងគឺបែកព្រីអស់ហើយគឺមើលទៅជុំវិញខ្លួនគឺសុទ្ធតែផ្ករន្ទះហើយនឹងដីបាក់ភ្នំប្រេះក៏ដូចជាមានអណ្ដាតភ្លើងឆេះឆាពេញហ្នឹងនេះគឺគេហៅថាមហាសំកាំងប៉ុន្តែមហាសំកាំងបើសិនជាគេចេះពិតប្រាកដតែម្ដងគឺដូចជាគ្រូម្នាក់ហ្នឹងយ៉ាងអញ្ចឹងគឺធ្វើឲ្យពួកគាត់នាំគ្នាសំកាំងមិនអាចធ្វើអ្វីបានទាំងអស់គឺផ្លឹកទាំងអស់គ្នាបន្ទាប់មកគ្រូអាគមម្នាក់ហ្នឹងគេក៏បានរត់មកចាប់ពុកឆៃបោកឡើងគាត់ភ្លាត់ដៃម្ខាងដោយបងប្អូនបានដឹងស្រាប់ហើយគ្រូអាគមគឺមិនងាយចោះចាញ់នោះទេពុកឆៃគាត់ក៏បានយកដៃម្ខាងរបស់គាត់ទៅចាប់នៅកន្លែងដែលដៃភ្លាត់នោះគាត់សូតអ្វីមិនដឹងទេបន្ទាប់មកឆ្អឹងរបស់គាត់ក៏បានតវិញហើយគាត់ក៏បានរត់ទៅប្រយុទ្ធជាមួយនឹងគ្រូនោះទៀតហើយគាត់ថាសម្លឹងមើលទៅជុំវិញខ្លួនរបស់គាត់គឺដូចដែលខ្ញុំនិយាយអំបែងមិញយ៉ាងអញ្ចឹងគឺអណ្ដាតភ្លើងផុសចេញមកពីដីតែម្ដងប៉ុន្តែគ្រូម្នាក់នោះគេមិនឃើញនោះឡើយដោយសារតែពុកឆៃគឺគាត់ចូលស្លងនឹងមន្តអាគមរបស់គេគ្រូអាគមម្នាក់ហ្នឹងគេប្រយុទ្ធជាមួយនឹងគាត់បណ្ដើរគេនិយាយបណ្ដាថាត្រូវតែការពារប្រពន្ធកូនគេផងមើលតើគេនិយាយនេះហាក់បីដូចជាគេបានដឹងមុនទៅហើយថាគេនឹងចាញ់តែបើតាមមើលក្រឡាដែលគាត់កំពុងតែប្រកួតពេលនេះមើលតើគេដូចជាឈ្នះ 100% ព្រោះថាកម្លាំងមហាឆៃមិនអាចយកប្រៀបគេបាននោះឡើយ
បន្ទាប់មកគេក៏បានប្រើកម្លាំងជើងខាងស្ដាំរបស់គេធាក់ចំដើមទ្រូងរបស់ពុកឆៃឡើងគាត់ខ្ទាតទៅបុកដើមឈើធ្វើឲ្យគាត់សន្លប់មួយកន្លែងគឺគាត់មិនអាចងើបមកប្រយុទ្ធជាមួយនឹងគេបានទៀតនោះទេពុកឈឿនដោយឃើញមិត្តភ័ក្ដិស្ថិតនៅក្នុងស្ថានភាពបែបនេះគាត់ទ្រាំមើលទៀតមិនបាននោះទេគាត់ក៏បានក្រវៀសដៃចេញពីពុកដួងបន្ទាប់មកគាត់ក៏បានដោះខ្សែកដែលពុកឆៃពីអោអំបាញ់មិញរុំនៅនឹងដៃហើយគាត់ក៏បានរត់ទៅដល់គ្រូអគមម្នាក់នោះមួយដៃឡើងគាត់ខ្ទាតដល់ណាដល់ណីមើលទៅកម្លាំងដៃរបស់ពុកឈឿនគឺពិតជាខ្លាំងមែនទែនដោយសារតែទី1ខ្សែអង្កាំក៏ដូចជាខ្សែកដែលគាត់ពាក់នៅនឹងដៃនេះវាគឺជាឆ្អឹងដំរីសុទ្ធដូចនេះឆ្អឹងរបស់ដំរីគឺវាមានអានុភាពខ្លាំងណាស់បូកផ្សំជាមួយនឹងគាត់មានមហាកម្លាំងនៅក្នុងខ្លួនរួមជាមួយនឹងគាត់ចេះក្បាច់គុណផងពេលនោះពុកឈឿនគាត់ក៏បានហែកអាវរបស់គាត់បន្ទាប់មកគាត់ក៏បានយកបាតដៃទៅគូខ្សល់សូម្បីតែពុកដួងក៏គាត់មិនដែលឃើញពុកឈឿនប្រើដំរាបែបនេះពីមុនមកនោះដែរគាត់មិនដឹងថាពុកឈឿនធ្វើអ្វីនោះទេបានមួយសន្ទុះគ្រូម្នាក់ហ្នឹងគេក៏ស្រាប់តែញ័រញាក់ហើយគេក៏បានក្លែកមើលទៅជុំវិញខ្លួនរបស់គេគឺដូចជាពុកឆៃមើលឃើញអំបែងមិញយ៉ាងអញ្ចឹងគឺឃើញដីប្រេះក៏ដូចជាមានភ្លើងឆេះចេញមកពីក្នុងដីគឺពុកឈឿនបានប្រើមហាសំកាំងទៅលើគេវិញហើយបន្ទាប់មកគ្រូម្នាក់ហ្នឹងគេក៏បានដោះថងយាមរបស់គេរួចក៏បានជះរបស់ទាំងអស់ដាក់ពុកឈឿនពេលនោះក៏សាប់តែមានសត្វខ្លាសត្វក្របីសត្វដំរីជាច្រើននៅជុំវិញពុកឈឿនជាពិសេសគឺមានវ៉ឈើវ៉ឈើទាំងអស់ហ្នឹងក៏បានមកចាប់ជើងរបស់គាត់ជាប់ធ្វើឲ្យគាត់មិនអាចកំរើកបាននោះទេប៉ុន្តែគាត់ក៏បានយកបាតដៃរបស់គាត់ទៅទះរបស់អស់ទាំងនោះនៅពេលដែលទះហើយពួកវាក៏សាប់តែរលាយនៅសល់សត្វខ្លាប៉ុន្មានក្បាលតាមមើលប្រហែលជាវាមិនហ៊ានជាមួយនឹងគាត់នោះទេទោះបីជាវាជាខ្លាគុំក៏ដោយវាក៏បានបោរត់ចូលទៅក្នុងព្រៃបាត កំឡុងពេលដែលពុកឈឿនគាត់ចិត្តប្រើក្បាច់ចុងក្រោយរបស់គាត់ទៅហើយក៏ស្រាប់តែស្ងាត់នៅសំឡេងផ្គរលាន់តតិភាពនៅជុំវិញខ្លួនគាត់ក៏ស្ងប់ស្ងាត់បន្ទាប់មកក៏ឮសំឡេងអ្នកណាម្នាក់បាននិយាយថាឈប់តែញោមអាត្មាសុំបិណ្ឌបាតបានទេកុំធ្វើរឿងអស់ទាំងនេះអីព្រោះវាមានកម្មពៀនណាស់នៅពេលដែលពុកឈឿនក្រឡេកទៅក្រោយក៏បានឃើញព្រះសង្ឃទូដង2អង្គដែលលោកកំពុងតែគង់នៅក្រោមដើមឈើមួយដើមហើយពួកគាត់ទាំងអស់គ្នាមិនដឹងថាលោកមកគង់នៅទីនេះតាំងតែពីពេលណាមកនោះឡើយពេលនោះពួកគាត់ក៏នាំគ្នាក្រាថ្វាយបង្គំសំបីតែគ្រូអគមម្នាក់នោះគេក៏ថ្វាយបង្គំដែរបន្ទាប់មកលោកក៏មានសន្និកាថាកាលពីជាតិមុនញោមគឺមានកម្មនឹងគ្នាទៅបានជាជាតិនេះមកធ្វើជាសត្រូវនឹងគ្នាហើយក៏កាប់សម្លាប់គ្នាទៅវិញទៅមកឥឡូវពួកញោមទាំងអស់គ្នាទម្លាក់ចិត្តសិនចុះហើយអាត្មាអាចសុំបិណ្ឌបាតញោមប្រុសម្នាក់នេះបានទេពេលនោះពុកឈឿនគាត់ក៏បានសម្រក់ទឹកភ្នែកហើយគាត់ក៏បាននិយាយថាកណាគុណម្ចាស់បើសិនជាគុណម្ចាស់ចង់បានទៅហើយកណាក៏មិនអាចហាមគាត់បានដែរតាមមើលទៅពុកឈឿនគាត់ពិតជាឈឺចាប់ខ្លាំងណាស់ដោយសារតែគ្រូអគមម្នាក់នេះបានកំចាយប្រលឹងរបស់ខ្មោចម៉ាប់ដែលជាខ្មោចដែលគាត់ស្រឡាញ់ជាងគេនឹងតែងតែតាមការពារគាត់នោះបាទទោះបីជាគ្រូអគមម្នាក់នឹងគេមានចិត្តគោរពទៅកាន់លោកអើក៏ដោយក៏ប៉ុន្តែវិញ្ញាណព្រីបិសាចក៏ដូចជាវិញ្ញាណគ្រូអគមខ្មៅដែលនៅក្នុងខ្លួនរបស់គាត់គឺគេមិនគោរពលោកអើនោះទេពេលនោះកៅភ្នែករបស់គេក៏សាប់តែមានសភាពខ្មៅល្អបន
្ទាប់មកគេក៏បានដកកំបិតស្នៀតចេញពីចង្កេះរត់សំដៅទៅលោកឪប៉ុន្តែអភិនិហាខ្លាំងណាស់ពេលនោះក៏ស្រាប់តែគេត្រូវបានប្រធរណីស្រូបចូលទៅក្នុងដីបាត់ទៅពេលនោះលោកក៏មានសន្និដ្ឋានថាបាបកម្មបាបកម្មពេលនោះលោកក៏ស្រាប់តែរលីបាត់ដូចគ្នានៅពេលដែលឃើញថាហេតុការរៀងស្កាត់បន្តិចពុកឈឿនក៏បានរត់ទៅត្រកងពុកឆៃដែលកំពុងតែដេកសន្លប់នៅក្បែរគល់ឈើឃើញថាគាត់មិនទាន់ភ្ញាក់នោះទេហើយបើសម្លឹងមើលទៅដៃរបស់គាត់គឺឡើងជាប់ខៀវទៅហើយដោយសារតែដៃគាត់បាក់អំបែងមិញហើយត្រូវតវិញភ្លាមភ្លាមដូចនេះគឺត្រូវតែព្យាបាលគាត់បន្ថែមពុកឈឿនគាត់ក៏បានទៅតម្រង់ដៃរបស់មហាឆៃរហូតទៅតែជាប់ឡើងវិញបន្ទាប់មកគាត់ក៏បានអៀវពុកឆៃចូលមកក្នុងភូមិហើយនៅពេលដែលពួកគាត់ចូលទៅក្នុងភូមិពួកគាត់មិនទាន់សំដៅទៅកន្លែងដែលមានអ្នកភូមិច្រើននោះទេគឺគាត់ត្រូវអៀវពុកឆៃយកមកដាក់នៅផ្ទះរបស់គ្រូមាសិនដើម្បីឲ្យគ្រូមាព្យាបាលពុកឆៃបន្ទាប់មកគាត់ជាមួយពុកដួងក៏បានរត់ទៅកណ្ដាលភូមិដោយសារតែគាត់ដឹងថាអ្នកភូមិច្បាស់ជាទៅរករឿងគ្រួសាររបស់គ្រូអាគមម្នាក់នោះហើយមែននៅពេលដែលទៅដល់គេក៏បានចាប់កូនស្រីរបស់គ្រូអាគមម្នាក់នឹងចងសំបីតែប្រពន្ធរបស់គេក៏ត្រូវបានអ្នកភូមិចាប់ចងដែរដោយសារតែគេគិតថាកូនស្រីរបស់គ្រូអាគមម្នាក់នោះគឺច្បាស់ជាស្នងអំពីឪពុករបស់គេគុំតែពេលហ្នឹងពុកឈឿនពុកដួងរត់ទៅទាន់គាត់ក៏បានខាត់អ្នកភូមិថាមិនត្រូវធ្វើបែបហ្នឹងនោះទេធ្វើបែបនេះគឺខុសខ្លាំងណាស់ពេលនោះគាត់ក៏បាននិយាយប្រាប់អ្នកភូមិតាមដំណើរសាច់រឿងក៏ដូចជារឿងដែលគ្រូអាគមម្នាក់នោះត្រូវបានព្រះធរណីស្រូបបាត់ទៅហើយហើយអ្នកភូមិពេលនោះគេពិតជាមានការភ័យបាខ្លាំងណាស់ដោយសារតែពួកគេមិនដែលធ្លាប់ឮពីមុនមកនោះឡើយហើយមានអ្នកខ្លះគេមិនជឿនោះទេគេគិតថាគ្រូអាគមម្នាក់នោះរត់រួចខ្លួនបន្ទាប់មកពួកគាត់ក៏និយាយកុហកអីអញ្ចឹងទៅសំបីតែពុកឈឿនពេលហ្នឹងគាត់ក៏មានការហួសចិត្តដែរហើយអ្វីបានជាអ្នកភូមិមានគំនិតបែបនេះគាត់ពេលនោះមិនបានខ្វល់អ្វីទាំងអស់គាត់ក៏បានចូលទៅស្រាយក្មេងស្រីម្នាក់ហ្នឹងរួមជាមួយនឹងប្រពន្ធរបស់គ្រូអាគមនោះហើយគាត់ក៏បាននាំពួកគេត្រឡប់ទៅផ្ទះវិញនៅពេលដែលពុកឈឿននាំពួកគេទៅផ្ទះពុកដួងដែលនៅកន្លែងអ្នកភូមិគាត់ក៏បានស្ដីបន្ទោសទៅអ្នកភូមិគ្រប់គ្នាគាត់ថាពួកអ្នកទាំងអស់គ្នានេះគឺពិតជាអាត្មានិយមខ្លាំងមែនទែនគិតតែអំពីផលប្រយោជន៍ខ្លួនឯងខ្ញុំដឹងថាអ្នកទាំងអស់គ្នាមានការបាត់គោក្របីក៏ដូចជាមានការក្តៅក្រហាយទៅកាន់គ្រូអាគមម្នាក់នោះប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាគេក៏មិនចង់ធ្វើរឿងអស់ទាំងនឹងដែរដោយសារតែអ្នកទាំងអស់គ្នាទៅពឹងពាក់គេឲ្យធ្វើរឿងជាច្រើនដូចនេះសមត្ថភាពរបស់គេគឺមិនអាចធ្វើទៅរួចនោះទេមានតែគេលេងផ្លូវកាត់បន្តមកគេក៏បានខកដំណំគ្រូហើយគេក៏ខ្លាចទៅជាបែបហ្នឹងទៅតើកំហុសអស់ទាំងនេះកើតចេញមកពីអ្នកណាគឺកើតចេញមកពីអ្នកទាំងអស់គ្នានឹងឯងនៅពេលដែលត្រូវបានគាត់ស្ដីបន្ទោសបែបនេះអ្នកភូមិខ្លះគេក៏បានទម្លាក់ទឹកមុខដោយសារតែគាត់និយាយត្រូវរឿងខ្លាំងពេកព្រោះថាដោយសារអ្នកភូមិអស់ទាំងនឹងហើយដែលបានទៅពឹងពាក់គ្រូនឹងហើយគ្រូនឹងនៅពេលដែលគាត់កំពុងតែលោភលន់ក៏ដូចជាចង់បានលៀបសការៈច្រើនផងគាត់ក៏បានប្រើផ្លូវកាត់តែម្ដងទៅតាមមើលអ្នកភូមិអស់ទាំងនឹងប្រហែលជាគេភ្ញាក់ខ្លួនហើយដោយសារតែសម្ដីអំបែងមិញគឺពិតជាចាក់ដោតនៅក្នុងក្រៅបេះដូងរបស់ពួកគេខ្លាំងណាស់ព្រោះថារឿងទាំងអស់ហ្នឹងគឺកើតមកពីពួកគេពិតមែនបើសិនជាពួកគេមិនទៅពឹងពាក់គ្រូនោះក៏គ្រូនោះមិនខ្លាចទៅជាបែបនឹងដែរលុះរហូតដល់ព្រឹកឡើងពុកឆៃគាត់ក៏បានភ្ញាក់ពីសន្លប់វិញ
នៅពេលដែលគាត់ភ្ញាក់ពីសន្លប់វិញគាត់មិនចាំរឿងការប្រយុទ្ធមិញនោះឡើយគឺគាត់ចាំបានថាគាត់និយាយជាមួយនឹងគ្រូអាគមម្នាក់នោះគឺគាត់មិនចាំកន្លែងដែលគាត់ប្រយុទ្ធជាមួយនឹងដំរីមាសនោះឡើយពេលនោះពុកឌីគាត់ក៏បាននិយាយឲ្យពុកឆៃស្ដាប់ពុកឆៃស្ដាប់រួចហើយគាត់ក៏សើចហើយគាត់ក៏បាននិយាយថាអើយខ្ញុំមិនគួរណាមានថ្ងៃនេះសោះហើយរឿងរបស់យើងក៏ចប់ត្រឹមនេះសូមអភ័យទោសចំពោះពាក្យពេចន៍ខុសឆ្គងនៅក្នុងអត្ថបទសូមអគុណនិងសូមជម្រាបលា